សួស្តីអ្នកនរគ្នាឥឡូវថ្ងៃនេះដោយសារសិតតរឿងបំណុលរយៈពេលហើយសូមដោះស្រាយមួយរឿងទៀតទៅតកតងនឹងរបៀប download កម្មវិធី Open Office អញ្ចឹងដើម្បី download Open Office អ្នកនរគ្នាអាចប្រើកម្មវិធីសម្រាប់បើកអ៊ីនធឺណិតមកអញ្ចឹងខ្ញុំប្រើ Google Chrome បើក Google Chromeតបមកនៅរបាអាសយដ្ឋានខាងលើនេះយើងត្រូវវាយ address មួយបាទណា address នេះដើម្បី download ខ្ញុំទៅសេឲ្យធំមកស្រួលមើលអត្រានេះគឺមានអាសយដ្ឋាន aTTP បាទ https ចុច /2ទៅមកវាពាក្យថា openoffice.org បាទគឺ website មួយហ្នឹងណាបាទ website មួយហ្នឹងគឺជា website សម្រាប់ទៅ download software open office បាទឥឡូវខ្ញុំចូលទៅ download y address នឹងមើលនឹងគឺ https://openoffice.org enter មកអ៊ីនធឺណិតខាងចុងរឿង slow ទៅណាតើមកយើងចុចលើពាក្យថា download នេះ tab download ជា tab download ហើយកន្លែងនេះយើងជ្រើសរើសយក window ee ព្រោះអីយើងប្រើសម្រាប់ window ប៉ុន្តែអ្វីដែលសំខាន់កន្លែងនេះគុកភ្លេចគឺរើសយកភាសាខ្មែរបាទខ្មែរតោះមកកន្លែងនេះយើងរើស version យើងឡាញ់ version ណាវាមាន version 3.4.1 រហូតដល់ version 4.1.7 ឥឡូវ 4.1.7 វាទៅបញ្ចេញអញ្ចឹងខ្ញុំមិនទាន់ទុកចិត្តថាវាកែតម្រូវបានល្អ 100% ទេខ្ញុំយក version ចាស់គឺយក version 4.1.6បាទតោះមកយើងមើលខាងនេះមានប៊ូតុងមួយដាក់ថា download full installation បាទចុច download full installation មកបាទតោះយើងរង់ចាំ5វិនាទីវានឹងលោតអត់ដោនឡូតហើយនេះបាទបាទនេះដោនឡូតអញ្ចឹងយើងរត់ទីតាំងមករក្សាទុកគឺទុកឡើងណាឥឡូវខខ្ញុំដាក់នៅក្នុង IC ព្រោះឯកុំព្យូទ័រខ្ញុំមានប្រៃបើដាក់អស់ហើយមានប្រៃឌីដាក់ប្រៃឌីគេចុច save បាទបាទដាក់លើ desktop មកយើងស្រួលdesktop ចុច save ហើយចុចពាក្យ start download រង្វង់ file របស់វាគឺ143 MB បាទយើងចាំមកផ្លែទៅទៅវា download មិនយូរទេ speed download បាន MB ជាងណាផ្លែទៅបានបើចិត្តបានហើយបាន97%បាទបានហើយ complete ហើយទីណាច់បិទបើ
បាទនេះ website openoffice.org អូខេអញ្ចឹងនេះ file download បាទអញ្ចឹងដើម្បីតឡើងយើងចុចមើលឆ្វេងពីរដងលើវាញ៉មកបាទចុចយ៉ាស់ណាច់ install បាទចុចណាច់ទៀតណាច់ install បាទ finish អញ្ចឹងបើសិនជាអ្នកអរគេអាច download បានហើយអ្នកអរអាច copy ទៅ file មួយហ្នឹងយកទៅដល់ឡើងម៉ាស៊ីនផ្សេងទៀតបាទបាទអា file នេះនៅពេលយើងចុចអានេះទៅវាពលីបាន folder copy នេះទៅក៏បានអានេះទៅក៏បានអញ្ចឹងឥឡូវខ្ញុំទៅបើកមើលនេះដល់ឡើងបានហើយអញ្ចឹងចូល start all program បាទនេះ open office បាទ open office 4.1.6 4.1.6 បាទបាទយើងបើកថ្មីអញ្ចឹងវាឲ្យយើងចុចឈ្មោះយើងចុចតបបាទចប់មកបាទចុចឈ្មោះនេះបាទនេះបាទ software open office ដែលមាន interface ជាភាសាខ្មែរអរគុណបាទ